ក្រុមសង្កេតការណ៍អាស៊ាន AOT ចុះមើលផលប៉ះពាល់ដែលយោធាថៃវាយប្រហារនិងរីបន្លាលួចច្រកអន្តរជាតិអូស្មាច់អភិបាលខេត្តឧត្តរមានជ័យលោកមានច័ន្ទយ៉ាដានៅថ្ងៃប្រហ័សទី8ខែមករានេះបានដឹកនាំក្រុមការងារចូលរួមជាក្រុមអង្គការសង្កេតការណ៍អាស៊ាន AOT ដើម្បីពិនិត្យផលប៉ះពាល់ដែលកម្លាំងយោធាថៃវាយប្រហារនិងរីបន្លាលួចចូលមកលើច្រកអន្តរជាតិអូស្មាច់លោកមានច័ន្ទយ៉ាដាបានលើកឡើងថាបន្ទាប់ពីមានការរំលោភបំពានយ៉ាងធ្ងន់ធ្ងរពីកងកម្លាំងយោធាថៃដែលបានប្រើប្រាស់អាវុធធនធ្ងន់ប្លង់ចូលមកក្នុងភូមិសាស្ត្រទឹកដីកម្ពុជាដែលបង្កឲ្យមានការខូចខាតហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាផ្ទះសម្បែងនិងទ្រព្យសម្បត្តិប្រជាពលរដ្ឋយ៉ាងដំណំនៅព្រឹកថ្ងៃទី8ខែមករានេះលោកបានដឹកនាំក្រុមការងារចូលរួមជាក្រុម AOT ដើម្បីពិនិត្យផលប៉ះពាល់ដែលទាហានថៃវាយប្រហារមកលើច្រកអន្តរជាតិអូស្មាច់សង្កាត់អូស្មាច់ក្រុងសំរោងខេត្តឧត្តរមានជ័យគួរឲ្យដឹងថាក្រុមសង្កេតការណ៍អន្តរជាតិអាស៊ាន AOT ថ្មីនេះក៏បានចុះពិនិត្យផលប៉ះពាល់ស្ពានអូជីដែលរងការខូចខាតដោយសារយោធាសៀមពៀនប្រើយន្តហោះ S-16 ទម្លាក់ប្របែកនៅស្រុកចុងកាល់ខេត្តឧត្តរមានជ័យព្រំប្រទល់ស្រុកស្រីស្នំខេត្តសៀមរាប